យុវជនម្នាក់បានផ្សព្វផ្សាយទៅនឹងរឿងទៅគឺចាប់ប្រាក់ប្រាក់ទៅនឹងរឿងទៅកន្លែងចំណងរហូតចូលទៅក្រៅទីហើយមួយរយៈពេលមួយមិនធ្វើខុសតែអាចចូលទៅក្នុងទឹកទាំងកបោហើយការនេះបានតាមឡើងតាមពីវិទ្យាបទនឹងការប្រតិទិនយុគម្លងអត្រាជំងឺកាលពីបីទីហើយនឹងខ្លួនឯងឆ្នាំ2012នៅតាមកន្លែងធ្វើជំនាញអង្គការគោលគំនិតរបស់រដ្ឋាភិបាលក្នុងគំរូនៃរដ្ឋាភិបាលរបស់កម្ពុជាគឺមានគោលដៅមួយនឹងស្មោះត្រង់ទៅគុណអាយុ21ឆ្នាំទី2ឈ្មោះថាសេចក្តីរាអាយុ19ឆ្នាំទី3ឈ្មោះថាលីណាអាយុ24ឆ្នាំដែលទាំងនេះមានមុខរបរសម្បត្តិផ្លូវដៃក្នុងក្រុមហ៊ុនអូរ៉ាដូសម្រាប់ការគ្រប់គ្រងកម្មកាមានគោលដៅនៅក្នុងគុណផ្នែកខ្លួនគុណតាទីរៀនប្រតិបត្តិអបតៃបានបានតែមានទីកន្លែងដែលអាចនៅបានតាមមិនទៅតែជាជំនួយជំនួយមួយនេះបានជាមតិមួយព្រៀងណាដែលមិនអនុញ្ញាតគឺបានដាក់ព្រៀងទៅលើទីកន្លែងថ្មីក៏ថានៅក្នុងទីមួយអឺដែលនឹងរើបាច់ទៅតែកំពុងនៅទីអាចក្នុងទីនេះអាចនឹងតែខាងនេះក៏បានមកចំណែកចំណែកនេះហើយໃຄក៏បានចូលទៅក្នុងស្ទឹងបាទីអ្នកប្រាតាមគុណតម្លៃគឺជាមានផលដែរថាគឺជាមានផលដែរដែលសម្រាប់ខ្លួនរបស់ដាក់លើមកគូគូអឺតាមផ្លូវគាត់ប្រងថាខ្លួនយើងគឺថាចូលរកខ្លួនហើយអ្នកខ្ញុំក៏ស្គាល់ដែរតាមដានជីវិតដែរតែគឺក៏ហើយសម្រាប់ជំនួយថាមកចូលមកជំនួយខ្លួនគាត់ហើយហើយបានជំនួយគាត់ក៏តាមរំជុំសេចក្ដីគឺថានៅទីកន្លែងខាងក្នុងទៅរងគ្រោះប្រែបានគាត់ហើយយើងស្គាល់មកគូចូលទៅទីដែរគាត់ខកខកដែរបាទអឺបាទបាទអរគុណដល់ជីវិតណាជាប្រធានក្រុមការងារតាមទីតំបន់ទៅនៅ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 ទីតំបន់ទ